ពេញកកកកឡើងហុយថែមមកពាក់កណ្ដាលសុកចិត្តងងុយដក20%ចំនួនសរុបនៃលុយដាក់បញ្ចូលគ្នាគ្រាន់បានជាសាហុយសៅរ៍អាទិត្យអត់មានធ្វើការងារដើរលេងលើឆ្នេរសាគរកម្ពុជាស្រូបយកក្លិនស្រស់ស្រាយពីធម្មជាតិថែមទាំងរុក្ខាខ្យល់ផលតាមសម្ពាធរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រីសប្បាយតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រីសប្បាយតន់មានថ្ងៃ ប៊ីយ៉ាតិចតិចកំពុងតែត្រៀមចាំយើងមកបើល្ងាយើងនាំគ្នាមកអាំងភ្លើងហើយតោះដើមមកដើមមកវាបើងបាសជើងសម្រាប់ពីការងារតោះសប្បាយកុំខ្វល់ច្រើនត្រីដុនស្រោបដោយអំបិលទឹកត្រីកោះហើយដាក់មកទេហិលហើយមានតែគ្រឿងសមុទ្រស្រស់ខ្លែមកឡើងខ្ជិលហូបយកកម្លាំងជាធម្មពលថ្មពើ រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រីសប្បាយតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រីសប្បាយតន់មានថ្ងៃមើលរត់ចាំតែរៀបចំបានអីខ្លះជួយរកកន្លែងល្អឲ្យភ្លុះចំអាកាសមានវាលទូលាយធំល្វើយហើយស្រឡះពួកយើងទ្រាំមិនបានចង់ទៅដល់អីលើណា ដាក់មកឆ្អែតទៅចាំស្អែកទៅតាលេងបាយថ្ងៃនៅឆ្នេរស្អាតអមនៅដូងព្រៃ នេះកម្មភាពកម្មភាពអ្នកឡើងភ្នំហើយបើបារម្ភអ្នកគឺខ្វះខត់ជាងគេមើលលីមកខំបង្លីមួយគាត់ខត់ជាងគេនេះបាយសកម្មភាពអឺអីគេកម្មភាពអីក្រុមអីគេក្រុមអាក្មេងដើររើសម្រាមតាមចាំផ្លូវឥឡូវបានដើរលេងជុំគ្នាម្ដងហើយបាទ នំអីគេនំអីគេនំអីគេ អាពីរបីនាក់នោះគឺវានិយាយទៅវាឃ្លានបាយវាខំប្រឹងយួរទឹកយួរអីមក នំវាពួយ វាពួចអូទេសភាពស្អាតមែនតើបាទចេះអប្លយនេះ